បាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានបាទថ្ងៃដែរខ្ញុំបានមានឡាន Samsung បាទ01 15កៃពណ៌សក្បាត់ត្រៅមួយគ្រឿងទៀតហើយបាទកំកាត់បានមកដល់ឃ្លាំងនៅក្នុងថ្ងៃនេះបាទសម្រាប់ជូនដល់បងប្អូនបងប្អូនដែលគាត់ចង់បានឡាន Samsung ដែលបាទមេស៊ីនពីមុខដល់ក្រោយបាទនៅសំណុំដើមពីម្ចាស់ដើមទី1ដែលគាត់ទំប្រើអស់ពីឃ្លាំងមកគាត់ខាតច្រើនហើយបងប្អូនអរគ្នាបាទឥឡូវនេះគាត់អត់មានអ្នកបើគាត់កូនគាត់ទៅធ្វើការនៅក្រៅបាត់ទៅបាទអញ្ចឹងគាត់ក៏លក់មកខាងឃ្លាំងរបស់យើងខ្ញុំវិញបាទការគាត់ទិញពីឃ្លាំងទៅបាទហើយប្រើមិនទាន់បានមួយឆ្នាំមិនស្រួលទេបាទសាច់ការប្រើប្រាស់បងប្អូនអរគ្នាអញ្ចឹងធ្វើឲ្យឡាននេះគឺនៅសំណុំដើមស៊ីនបាទបាទមេពីមុខដល់ក្រោយនៅស៊ីនពីឃ្លាំងមកតែទាំងអស់តែម្ដងបងប្អូនណាបាទហើយយើងមើលតើស្លាកលេខទៅឃើញបាទភ្នំពេញ2B5322បាទឡាននៅសំណុំស៊ីនមកវាប្រើតិចមែនទែនបាទអញ្ចឹងវីដេអូមួយនេះជូនដល់ប្រមាណបងប្អូនមានមិញខ្ញុំប្រមស្រីទីចិត្តទីឆ្ងាយទាំងអស់ដែលកំពុងតែស្វែងរកប្រភេទឡាន Samsung បាទដែលជាពិសេសចង់បានឡានមេឡាននៅសំណុំស៊ីនស៊ីនអញ្ចឹងណាបងប្អូនអាចមើលលេងសិនទៅជាមួយនឹងខ្ញុំបាទផ្ទាល់បាទខ្ញុំនឹងឡាយលំអិតឲ្យច្បាស់ច្បាស់តើតើឡាននេះស្អាតដូចខ្ញុំនិយាយអត់អញ្ចឹងកាលណាបងប្អូនមើលឲ្យពេញចិត្តជាមួយនឹងក្រុមគ្រួសារតាមរយៈការឡាយហើយនេះបងប្អូនឡើងមកគឺมันខុសដូចអ្វីខ្ញុំបង្ហាញទេបាទពួកខ្ញុំថតច្បាស់ពីចំណុចសំខាន់យកតែម្ដងបាទហើយឡានរបស់យើងខ្ញុំគឺឃ្លាំងយើងមានការតំណាច្បាស់លាស់បាទតំណាទៅលើឡានមូលឡានកូរ៉េចំកូរ៉េឡានអត់មានបុកមានប៉ះកាត់តបាទអញ្ចឹងយើងតំណាសេឯកសារប្តឹងមេដាយជូនបងប្អូនអរគុណបាទអញ្ចឹងបងប្អូនលោកយាយលោកតាមានមិញដែលកលកំពុងតែមានបំណងចង់ស្វែងរកយកទៅប្រកបរបរអាជីវកម្មដឹកភ្ញៀវទេសចរដាក់ក្រុមហ៊ុនរោងចក្រសាលារៀនក្តីបងប្អូនណាបាទជាពិសេសចង់បានមេឡានដែលគេប្រើនៅសំណុំឃ្លាំងដូចឡានក្រដាស់ពុនអញ្ចឹងបងប្អូនមើលអាមួយគ្រឿងនេះគឺពិតជាមិនខុសបំណងទេបងប្អូនណាបាទឡាននេះគឺស្អាតណាស់បាទលាងហើយតុបតែងហើយមកសេតមកផ្លេហើយណាបងប្អូនណាបាទយកទៅប្រើតែម្ដងបាទឯកសារគ្រប់ពុនផ្លូវឈៀកមកសេតមកហើយអស់ហើយបងប្អូនណាបាទនេះឆ្នាំផលិតវា2001បាទ2001ឈៀក2024បាទមួយញ៉ែត MV បាទបាទនេះបងប្អូនណាបាទអញ្ចឹងដល់ខ្ញុំជំរាបជូនអញ្ចឹងបាទនេះគឺសម្រាប់អ្នកដែលគាត់ចង់បានឡានដែលគេប្រើតិចគាត់អាចមើលពិចារណាជាមួយ01មកគ្រឿងនេះបានបាទហើយក្នុងនោះដែរឃ្លាំងយើងក៏មានការសហការជាមួយនឹងធនាគារជាដៃគូផងដែរបាទសម្រាប់សម្រួលដល់ប្រមាណបងប្អូនយើងដែលគាត់មិនទាន់មានលទ្ធភាពទិញលុយសុទ្ធទិញដាច់បាទគាត់ក៏អាចធ្វើការបង់មូលបានដែរបាទអញ្ចឹងឲ្យតែគាត់មានលុយចូលខ្លះខ្លះចាប់ពី 15% 20% ឡើងទៅសល់ប្រមាណគឺធនាគារសិក្សាលើមុខរបរឬប្រាក់ចំណូលបងប្អូនអរគ្នាបាទអញ្ចឹងគឺងាយតែយើងមានមុខរបរប្រាក់ចំណូលច្បាស់លាស់បាទអញ្ចឹងគឺធនាគារគាត់សិក្សាបានលឿនតែ3ថ្ងៃ4ថ្ងៃអាចយកឡានទៅប្រើបានបាទអីសម្រាប់ក្នុងឡានវិញគឺការតុបតែងមកលេងហើយបងប្អូនណាគ្រឿងក្នុងនេះគឺមានកៅអីស្រោមពូកបាទហើយលប៉ុងវាគឺថាលេងហើយមកសេតបាទតែជាក់ស្រិតតែម្ដងបងប្អូនណាបាទមានវាំងណូនមានអីនិយាយទៅថាអ្នកដែលគាត់ចូលចិត្តឡានដែលគេតុបតែងលេងហើយយកទៅស្អាតស្អាតដឹកជិះគ្រួសារក៏បានបាទដាក់ក្រុមហ៊ុនឬក៏រោងចក្រសាលារៀនដឹកកូនសិស្សឬក៏ដឹកភ្ញៀវទេសចរអីគឺស្អាតហើយមកសេតហ្មងយើងយកទៅគឺប្រើបាទហ្នឹងហើយអញ្ចឹងបងប្អូនមើលទៅគឺឡានដូចខ្ញុំជម្រាបជូនអញ្ចឹងបាទទាំងសំបកកង់ថ្មីហើយបាទគេដូរហើយ4គ្រាប់ហ្នឹងហើយបាទមេតួឡានអីគឺនៅស្អាតហើយមានពុកអីទេបាទនិយាយទៅឡាននៅសំណុំស៊ីនពីឃ្លាំងថ្មីដូចឡានក្រដាស់ពុនអញ្ចឹងបងប្អូនបាទហើយយើងមើលតួបាទមេសាក់ស៊ីអត់តាន់ដូរទេបាទបាទមេស៊ីនពីមុខដល់ក្រោយតែម្ដងបងប្អូនណាបាទដូចខ្ញុំជម្រាបជូន
បាទនេះឃើញបាទបាទមេអត់មានពុកម្ដុំទេបាទអញ្ចឹងបងប្អូនអោកគ្នាមើលយឺតៗតាមអ្វីដែលខ្ញុំបង្ហាញព្រោះខ្ញុំដឹងថាបាទការឡាយនេះគឺយើងអត់មានលាក់បាំងទេបាទប្រាប់ត្រង់ត្រង់ទាំងអស់បាទឡានប្រវត្តិឡានយ៉ាងម៉េចគឺប្រាប់ជូនបងប្អូនអោកគ្នាតែម្ដងណាបាទអញ្ចឹងគឺយកទៅប្រើតែម្ដងបាទហើយតនីសេដាក់ក្រាស់ផ្ដិតមេដៃទៅលើឡានមូលមូលឡានកូរ៉េចំកូរ៉េឡានអត់មានបុកមានប៉ះបាទអញ្ចឹងយើងតនីជូនបាទនិយាយទៅមេស៊ីនពីមុខដល់ក្រោយស្អាតតែម្ដងបងប្អូនណាបាទឡាននេះបាទអញ្ចឹងបាទការថតគឺខ្ញុំផ្ចិតចង់យកតែចំណុចពិសេសពិសេសបាទសំខាន់សំខាន់ឲ្យបងប្អូនអរគ្នាមើលណាបាទដល់អញ្ចឹងដោយសារតែវារៀងចង្អៀតតិចបាទអញ្ចឹងបាទយើងយកមកនេះគឺ2-3 គ្រឿងបាទពណ៌ហ្នឹងគឺមកក្រោយគេហ្នឹងបាទអញ្ចឹងតម្លៃក៏យើងមានតាមហ្នឹងដែរអញ្ចឹងបងប្អូនអរគ្នាដែរគាត់ចង់បានបាត់មើលទៅបាទគាត់ខុសទេបងប្អូនណាបាទឡាននៅស្អាតណាបាទបាទមេមុខមេក្រោយគឺនៅស៊ីល្អបងប្អូនណាបាទខ្ញុំបង្ហាញជូនបងប្អូនមើលបាទយកទៅប្រើតែម្ដងបាទចាំបាច់ទៀតចាំមិនច្រើនទេណាបាទបាទមេស្អាតបាទមេមុខមេក្រោយគឺនៅអស់បាទចឹងដោយសារវារៀងជាតិចចឹងខ្ញុំមកជាស្រ័យបងប្អូនផងដែរយើងថតយកតែកន្លែងចំណុចសំខាន់ច្បាស់លាស់ឲ្យបងប្អូនបានឃើញ 80% ទៅបាទសល់ប្រហែលយើងមកមើលផ្ទាល់ទៀតមកគឺអត់ខុសពីអ្វីដែលខ្ញុំបានឡាយនឹងទេបាទផ្លាកលេខខ្ពស់កប់សេរីតែម្ដងបាទផ្លាកលេខបាទហើយអានេះគឺឈ្នន់ជន់ជើងអីគឺគាត់លេងហើយបងប្អូនណាបាទបាទឈ្នន់ជន់ជើងដោយសារខ្ញុំចូលទៅវានេះបាទថតចម្រៀងខ្ញុំថតពីតិចតិចឲ្យបងប្អូនមើលឃើញបាទហើយម៉ាស៊ីនបបលេខគ្រឿងក្រោមអត់មានលេខមានសាមទេម៉ាស៊ីនស្គួតល្អតែម្ដងបងប្អូនណាបាទម៉ាត់មេមុខមេក្រោយនេះក៏លើល្អស៊ីនដែរក៏ដូចខ្ញុំជម្រាបជូនបងប្អូនអរគ្នាចា៎បាទនៅស្អាតផិនភាកឡានគឺនៅស្អាតចឹងបងប្អូនណាបាទបងប្អូនមើលប៉ណ្ណឹងដឹងហើយបាទហើយយើងមើលប្លុកសិនតិចទៅបាទនេះគឺខាងមុខប្លុកសិនរបស់បងប្អូនគ្នាបាទអញ្ចឹងម៉ាស៊ីនដូចខ្ញុំជម្រាបជូនអត់មានហុយមានហើយអត់មានបတ်មានញុកទេបាទអញ្ចឹងគឺតនីត្រឹមត្រូវពីឃ្លាំងច្បាស់លាស់ទៅហើយឡានយើងអត់មានបុកមានប៉ះកតយើងតនីជូនបងប្អូនមកសេតមកកំភ្លេបាទអញ្ចឹងគឺសម្រាប់សាំយ៉ុងបាទគឺបងប្អូនយកទៅប្រើតែម្ដងព្រោះអានេះគឺអ្នកដែលគាត់ចង់បានឡានថ្មីដែលគេទិញពីกระดาษពុនពីឃ្លាំងមកហើយគេតំប្រើណាអញ្ចឹងគាត់មកមើលអាហ្នឹងគឺអត់ខុសទេបាទតម្លៃថ្លៃថ្នូរខ្ញុំដាក់ក្រោមចំណងជើងវីដេអូនេះឲ្យបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនដែលគាត់ចង់បានឡានដែលតំប្រើថ្មីថ្មីខាត2-3,000ហើយអញ្ចឹងបងប្អូនយកទៅចំណេញអត់មានរៀបចំមិនច្រើនទេបាទហើយលេខទូរស័ព្ទខ្ញុំមាន3ខ្សែ Smart Secan Smartphone ហើយប្រព័ន្ធ Telegram ក៏មាន3ខ្សែហ្នឹងដែរចឹងបងប្អូនដែលចង់បានអាចខលផ្ទាល់តឬឆាតតាមនឹង Telegram លេខហ្នឹងក៏បានឬក៏ Facebook Page ផ្លូវការរបស់ខ្ញុំបានផ្ទាល់ក៏បានដែរខ្ញុំបាននឹងជួយប្រឹក្សាយោបល់ថែមទៀតសម្រាប់អ្នកទិញដាច់ឬក៏បងរំលោះក្តីណាបាទធ្វើម៉េចឲ្យបងប្អូនបានឡានយកទៅប្រើប្រាស់បាទបាទហើយយើងសិតតែមានការតនីត្រឹមត្រូវផងដែរបាទកុំឲ្យបងប្អូនមានការភ័យបារម្ភក្នុងការទិញបាទចឹងវីដេអូមានប៉ុណ្ណឹងអរគុណច្រើនជួបគ្នាមកខ្ញុំនៅវីដេអូថ្មីក្រោយទៀតបាទបាយ